ខ្ញុំសូមជម្រាបសួរអៃដាមផានអូនបាទជម្រាបសួរបងមែនទេបងសូមអរគុណអៃដាមដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ AFE បានធ្វើកិច្ចសម្ភាសជាមួយនឹងអៃដាមបាទបាទនៅព្រឹកថ្ងៃពុធនេះអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មបានរៀបចំកិច្ចប្រជុំមួយស្ដីអំពីការបង្ហាញលទ្ធផលវិភាគម្សៅទឹកដោះគោម៉ាក Nutrilatt នៅលើបាត់ចំនួន6បាទដែលធ្វើការវិភាគដោយមន្ទីរពិសោធន៍ឯករាជ្យមួយនៅប្រទេសសិង្ហបុរីបាទការឈានទៅដល់ការយកសំណាក់ទៅពិសោធន៍នៅសិង្ហបុរីនេះក៏ដោយសារតែមានបណ្ដឹងពីមាតាបិតាកុមាររងគ្រោះដែរបាទដែលប្រើប្រាស់ម្សៅទឹកដោះគោ Nutrilatt នេះបាទអៃដាមផានអូនបាទតើលទ្ធផលបង្ហាញថាយ៉ាងដូចម្ដេចទៅបាទយើងហើយលទ្ធផលការប្រឹកមិញនេះក៏មានតំណាងភាគីតំណាងអង្គការទីតំណាងអង្គការ UNICEF តំណាងអង្គការ WHO តំណាងអង្គការ Helen Keller ហើយតំណាងភាគីពាក់ព័ន្ធជាតំណាងការក្រុមហ៊ុនក៏ដូចជាមេតាបេតាដែលមានជារូបដែលធ្លាប់ប្រើលទ្ធផលនោះណាបាទគឺយើងហែកហើយយើងឯកភាពទាំងអស់គ្នាវាយជួរនៅក្នុង statistic បង្ហាញអញ្ចឹងយើងធ្វើការពិនិត្យរួមគ្នាទៅគឺថាbatch ទាំង6នោះវាទៀបជាងអ្វីដែលក្រុមហ៊ុនបានប្រកាសវាទៀបជាង standard codex អន្តរជាតិដែលគេកំណត់ឲ្យមានជាតិដែកយ៉ាងតិចប៉ុណ្ណានោះអានោះយើងបានបង្ហាញអញ្ចឹងណាបាទក៏ប៉ុន្តែអេដាមផាន់អូនបាទភ្លាមភ្លាមបន្ទាប់ពីចេញលទ្ធផលនេះដែរក្រុមហ៊ុនម្សៅទឹកដោះគោ Nutrilatt បានចេញមកបដិសេធចំពោះលទ្ធផលដែលចេញមកពីមន្ទីរពិសោធន៍សិង្ហបុរីនេះដោយលើកឡើងថាជាការប្រកាសលទ្ធផលជាឯកតោភាគីដោយអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់ឲ្យថាលទ្ធផលនេះខុសគ្នាខ្លាំងពីលទ្ធផលដែលក្រុមហ៊ុនទទួលបានពីមន្ទីរពិសោធន៍ BVAC និង ALS នៃប្រទេសសិង្ហបុរីដែរបាទចំណុចនេះអេដាមយល់យ៉ាងណាទៅវិញទៅបាទបាទខាងក្រុមហ៊ុនក៏គេមានការបដិសេធមួយដែរគេទិញចេញលិខិតបដិសេធមួយដែរប៉ុន្តែគេបដិសេធនៃបាច់នោះគេយកបាច់ទៅ4នេះធម្មតាបាច់គេមានធំមួយគេធ្វើនោះធ្វើតាមបណ្ដឹងរបស់ខាងជាគីម្ដាយនេះនៅពុកដែលមានទៅរួមក្នុងទីបាទអញ្ចឹងលទ្ធផលនេះជាលទ្ធផលមកទីវិសោធន៍ដែលគេទទួលស្គាល់ជាអន្តរជាតិបាទយើងនឹងទៅជែកវិញជាមួយខាងក្រុមហ៊ុនទៀតជាមួយតែក្រុមហ៊ុនមានដំណាក់ដំណាងឯផ្សេងទៀតនៅថ្ងៃទី3ដើម្បីយើងជជែកគ្នាជាលក្ខណៈទៀតបាទអេដាមផានអូនបាទអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មគឺជាសមត្ថកិច្ចដែលឈរនៅកណ្ដាលជួយរកខុសត្រូវដល់គូវិវាទទាំងសងខាងបាទនៅពេលនេះលទ្ធផលបានបង្ហាញហើយតើអេដាមធ្វើការវិនិច្ឆ័យយ៥ដូចម្តេចដែរទៅចំពោះរឿងនេះបាទឬលទ្ធផលតាមលបូដែលទទួលស្គាល់ជាលក្ខណៈអន្តរជាតិពីមានចេញមកហើយប៉ុន្តែក្រុមហ៊ុនក៏មានការបដិសេធនៅក្នុងខាងណាជាងឲ្យខ្ញុំដើរតួជាភាគីកណ្ដាលសម្រាប់សម្របសម្រួលរឿងកធម្មតាយើងជាមន្ត្រីសុខាភិបាលមានមិនដឹងយើងទៅដល់សុខាភិបាលហើយបាទអញ្ចឹងយើងក៏អត់ផ្សាយថាក្រុមហ៊ុនទាំងឡាយផងក្រុមហ៊ុនទាំងអស់មានបញ្ហាទីគឺផ្សាយតែតែគិតថាក្រុមហ៊ុនដែលមានបាច់នោះអាចមានចេញមកវាមានបញ្ហាអញ្ចឹងយើងបង្ហាញប៉ុណ្ណឹងទេហើយក៏មិនមែនជាលក្ខណៈនៃទីវិសោធន៍នៅក្នុងស្រុកយើងដែលវាថាទីមិនទាន់ទទួលស្គាល់ជាលក្ខណៈអន្តរជាតិយើងអត់យកមកធ្វើទីគឺយើងរុញរហូតដល់ទីវិសោធន៍ដែលមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិនៅប្រទេសសហបុរីប៉ុន្តែក៏មានបាច់មួយដែរដែលឃើញថាខាងក្រុមហ៊ុនគេបង្ហាញនៃទីវិសោធន៍មួយដែរថាទីរបស់គេនេះត្រឹមត្រូវហើយយើងនឹងធ្វើការពិចារណាថ្ងៃ3នេះឲ្យគាត់បង្ហាញលទ្ធផលនោះមកថាមួយនឹងបាច់តែដូចគ្នាណាក្នុងចំណោម6នោះមានមួយដែលក្រុមហ៊ុនថារបស់គេមានជាដាច់ត្រឹមត្រូវអញ្ចឹងយើងអាច review អ្វីនឹងមួយ5ទៀតក្រុមហ៊ុនអាចបានលើកយកមកនិយាយទីព្រោះអត់មានឯកសារដែលបង្ហាញខាងខ្ញុំគឺមានឯកសារដែលនៅមានបង្ហាញនៅក្នុងដៃបាទអញ្ចឹងនឹងមានជំនួបរួមគ្នានៅថ្ងៃទី3ម្ដងទៀតបាទបាទបងអៃដាមក្រសួងពាណិជ្ជកម្មតាមរយៈអគ្គនាយកដ្ឋានបាទការពារអ្នកប្រើប្រាស់តម្រូវឲ្យគូភាគីដែលមិនបានអនុវត្តតាមវិធាននិងបទដ្ឋានពាណិជ្ជកម្មដោយស្មោះត្រង់នឹងមានការទទួលខុសត្រូវយ៉ាងណាដែរប្រសិនបើយើងរកឃើញបាទអរបលីតាមការជំនំនឹងរបស់ក្រសួងពាណិជ្ជកម្មអានឹងយើងត្រូវមើលខ្លឹមសារនៃអនុក្រឹត្យលេខ138នោះអញ្ចឹងក្នុងបទដ្ឋានដែលកំណត់នៅក្នុងអនុក្រឹត្យលេខ138នោះបើសិនជាគាត់មិនមានភាពអន្តរឡំអានឹងយើងសូមគាត់ឲ្យមិននឹងមិនអនុញ្ញាតឲ្យគាត់ធ្វើចរាចរណ៍ទៅទីផ្សារទីដើម្បីការពារសុខភាពជូនជាពិសេសទៅរួមក្នុងការទទួលបានអាហារូបត្ថម្ភនិងជិញ្ជិញពីម្សៅ
ចំណែកចំជ្រុះនោះចឹងយើងគិតអំពីសុខភាពរបស់រុះទាំងហើយគាត់ត្រូវតែមានការបិទស្លាកកំជើដែលទទួលស្គាល់ដោយក្រសួងសុខាភិបាលកម្ពុជាយើងហើយនឹងលក្ខខណ្ឌផ្សេងទៀតដែលកំណត់ក្នុងអនាគតលើកលែងរយ៣សំបីហ្នឹងបាទហើយដល់បាទបាទនិយាយពីអ្នកទោះតន់បាទនៅក្នុងសំណុំរឿងបែបនេះតើអាចមានស្ថានភាពធ្ងន់ធ្ងរទេឬក៏តម្រូវទៅតាមតែការទៀមទាសំណងពីជនរងគ្រោះ ไอ้ดําประสันว่าตรงคือการสนทนาบ้านบ่ปลื้อยิงบ้านมีให้เพิ่นน่ะខ្ញុំมันจะเนี่ยบอกสายฉบับเด้คนกําลังดังฉบับเสียงจุงเอ่อประสันสิภิกขุทั้ง 2 ไอ้ดําจากในนี้คือជាឧទាហរណ៍មួយដែលមើលទៅធ្វើឲ្យអគ្គនាយកដ្ឋានដែលតំណាងឲ្យក្រសួងពាណិជ្ជកម្មហ្នឹងមានការដោយថារវល់ច្រើនហើយនឹងមានភាពតានតឹងផងដែរបាទតាមរយៈបទពិសោធន៍នេះតាអគ្គនាយកដ្ឋាននឹងមានចំណាត់ការទៅលើទំនិញជាពិសេសតកតងទៅនឹងបញ្ហាម្សៅទឹកដោះគោនឹងផ្សេងផ្សេងទៀតហ្នឹងយ៉ាងម៉េចទៅបាទទៅថ្ងៃក្រោយបាទ ហើយយើងជួយការជួយនឹងទីតាមបណ្ដាទីផ្សារជំនឿឬក៏បណ្ដាទីផ្សារផ្សេងផ្សេងឬក៏តាមហាងលក់ទំនិញជាយើងមើលលក្ខខណ្ឌនៃការបិទផ្សារសញ្ញាដែលទទួលស្គាល់ដោយពីចេញពីក្រសួងសុខាភិបាលយើងនឹងមានថាបើសិនជាក្រសួងសុខាភិបាលលុបចេញមានន័យថាលុបមានឯកសារគាត់ទៅយុត់ឬក៏ឯកសារផ្សេងផ្សេងដែលក្រុមហ៊ុនគេផ្ដល់ឲ្យចំតែខ្លះហើយយើងអាចយកសម្ពល់ធ្វើ ក្លេមណាយើងហៅការពូលអាងណាមួយពី3 4អញ្ចឹងប៉ុន្តែយើងក៏មិនទុកចិត្តដល់ស្រង់ដែរដើម្បីការពារសុខភាពភាពជាពិសេសកុមារទាំងជារួចនោះយើងអាចធ្វើកម្មវិធីមួយគេហៅទិញសម្ពល់យមមកធ្វើ គេហៅថាសតិបញ្ញាបើក្មេងនឹងមានការរីករាយមិនសូវឆ្លាតវៃដែរតាមវិជាសាស្ត្រតាមឯកសារវិជាសាស្ត្រដែលបានសរសេរបាទជាចុងក្រោយបាទខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមផានអូនបាទដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មបាទដែលឯកឧត្តមបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នូវកិច្ចសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE បាទសូមអរ